អញ្ចឹងថ្ងៃមុនយើងរៀនហើយរូបមន្តផលបូកដោយមានលក្ខខណ្ឌមួយណាបាទអញ្ចឹងផលបូកដែលមានលក្ខខណ្ឌមួយយើងប្រើរូបមន្តមួយគឺ sum if បាទរូបមន្តទូទៅរបស់ sum if គឺ sum if range ក្បៀស1 criteria ក្បៀស1 sum range range ហ្នឹងអីគេ range ហ្នឹងជាជួរឈរដែលយើងសិក្សាលក្ខខណ្ឌបាទ criteria ជាលក្ខខណ្ឌដែលយើងដាក់ sum range ជាជួរឈរដែលយើងសម្រាប់បូកតម្លៃលេខបាទអញ្ចឹងវាមានតែមួយលក្ខខណ្ឌទេនៅក្នុងនេះអញ្ចឹងឧទាហរណ៍ដែលយើងធ្វើថ្ងៃមុនបាទគឺតាក់ទងជាមួយនឹងគណនាចំនួនជនជាតិណាបាទអញ្ចឹងអានេះដោយសារតែយើងមានជួរឈរប្រុសជួរឈរស្រីអញ្ចឹងជួរឈរប្រុសជួរឈរស្រីមិនមែនជាលក្ខខណ្ឌទេអញ្ចឹងលក្ខខណ្ឌរបស់យើងគឺជនជាតិប៉ុន្តែអ្វីដែលយើងបូកគឺបូកទៅលើតម្លៃនៃជួរឈរប្រុសឬក៏ស្រីលក្ខខណ្ឌនេះមានតែមួយទេណាបាទ OK អញ្ចឹងដល់លំហាត់មួយនេះដល់លំហាត់មួយនេះលក្ខខណ្ឌរបស់គេមាន2អានេះគេឲ្យរកចំនួនសរុបរបស់ប្រភេទទូរស័ព្ទដែលជា iPhone ហើយប្រភេទថ្មីទៀត iPhone ហើយថ្មីទៀតអញ្ចឹង iPhone យើងមានមួយជួរឈរប្រភេទយើងមានមួយជួរឈរអញ្ចឹងលក្ខខណ្ឌទី2បាទណាបាទលក្ខខណ្ឌទី2បាទអញ្ចឹងនៅក្នុងនេះដើម្បីអឺអាចគណនាផលបូកដែលមានលក្ខខណ្ឌចាប់ពី2ឡើងទៅគេប្រើប្រាស់រូបមន្តមួយទៀតគឺ sum if មាន s បាទ sum if មាន s គឺជារូបមន្តប្រើប្រាស់សម្រាប់ប្រមាណវិធីបូកដោយមានលក្ខខណ្ឌចាប់ពី1ឡើងទៅបាទអត់ s លក្ខខណ្ឌតែមួយទេប៉ុន្តែមាន s លក្ខខណ្ឌចាប់ពី1ឡើងទៅបាទ1ក៏បាន2ក៏បាន3ក៏បាន4ក៏បាន100ក៏បានទៅតាមលក្ខខណ្ឌដែលយើងកំណត់បាទអញ្ចឹងនៅក្នុងនេះបើយើងមើលតាមលំហាត់របស់យើងយើងមានតែពីរលក្ខខណ្ឌទេគឺទូរស័ព្ទហើយនិងប្រភេទត្រូវអត់បាទតោះអញ្ចឹងរូបមន្តរបស់ sum if មាន s រូបមន្តទូទៅរបស់វាគឺ sum if មាន s បើកវង់ក្រចក sum range អញ្ចឹងនៅក្នុងរូបមន្ត sum if មាន s sum range នៅមុខវិញណាបាទអត់ s បាទអត់ s sum range របស់យើងនៅក្រោយបាទណាអត់ s sum range របស់យើងនៅក្រោយដល់ពេលមាន s បាទដល់ពេលមាន s sum range យើងនៅមុខវិញ sum range នៅមុខបាទក្បៀស1 criteria range 1ក្បៀស1 criteria 1បាទ criteria range 1នេះគឺជួរឈរដែលយើងសិក្សាលក្ខខណ្ឌទី1បន្ទាប់មកលក្ខខណ្ឌទី1ក្បៀស1មកទៀតយើង select criteria range 2 criteria range ទី2បន្ទាប់មក criteria ទី2មានន័យថាលក្ខខណ្ឌជួរឈរលក្ខខណ្ឌទី2និងលក្ខខណ្ឌទី2បាទចឹងឧទាហរណ៍នៅក្នុងលំហាត់យើងនេះបាទនៅក្នុងលំហាត់យើងនេះយើងឃើញថាស្អីគេជា sum range ស្អីគេ sum range ជួរឈរមែនណាជា sum range បាទចំនួនជាជួរឈររបស់ sum range បាទ criteria range ទី1អាមួយណាបាទទូរស័ព្ទជួយឈរទូរស័ព្ទបាទចុះ criteria ទី1គេ iPhone criteria range ទី2អីគេប្រភេទ criteria ទី2 new អត់ថ្មីទេបាទហេតុអីបានគ្រូថាអញ្ចឹងពលលក្ខខណ្ឌមកគេ new ហើយគេបំពេញក្នុង new បើយើងដូរកន្លែងនេះវាយពាក្យថាថ្មីត្រូវអត់ទេបាទអញ្ចឹងបានគេសរសេរដាក់ថាស្មើ sum if បាទមាន s វាយអក្សរតូចក៏បានធំក៏បានដែរវាអត់ប្រកាន់ទេ Excel ហ៎បាទបើកវង់ក្រចក sum range អញ្ចឹង sum range គឺជួរឈរចំនួនណាបាទអញ្ចឹង select ជួរឈរចំនួនមកបាទក្បៀស1អីគេទៀតជួរឈរលក្ខខណ្ឌទី1ឬក៏ criteria range 1ណាបាទគឺទូរស័ព្ទ វាមួយអីគេបើកធ្មេញកដុលណាបាទអញ្ចឹងអានេះគូបញ្ជាក់ណាធ្មេញកដុលមិនមែនបន្តពីរដងទេនេះយើងខុសពាក្យចឹងខុសកន្លែងហ្នឹងបន្តពីរដងដូចធ្មេញកដុលលើគ្នាហ្នឹងអត់ទេបាទអញ្ចឹង iPhone ណាបិទធ្មេញកដុលមកវិញក្បៀសមួយទៀតអីគេលក្ខខណ្ឌអត់បាទលក្ខខណ្ឌទី2ក្បៀសមួយទៀតបើកធ្មេញកដុលអីគេ new បាទឃើញទេអានេះជារូបមន្ត sum if មាន s sum range ជួយឆដែលត្រូវបូក criteria range 1 criteria 1 criteria range 2 criteria 2បាទបូកទៅឃើញប៉ុន្មានឃើញប៉ុន្មានឃើញប៉ុន្មាន10ហ៎បាទមើលលទ្ធផលរបស់គ្នា10បាទ10មែនអត់ចឹងនេះយើងអាចមើលបាន iPhone ប្រភេទថ្មី3ទេអានេះ Oppo យកអត់បាទបិទវងកញ្ចក់ចុងក្រោយគឺបិទវងកញ្ចក់បាទ Oppo យកអត់អត់ទេអញ្ចឹងមក Oppo លក្ខខណ្ឌមិនពិតបាត់អីគេលែងមើលខាងនេះហើយបាទ iPhone យកអត់បាទ iPhone មែនប៉ុន្តែវា second hand ទេបាទ iPhone second hand Oppo second hand iPhone new យកអត់យកអញ្ចឹងយើងយក3បូកជាមួយនឹង2 5ហើយដល់អត់បាទ iPhone second hand យកអត់អត់ Oppo Oppo អត់យកទេ iPhone new 5អញ្ចឹងបូកចូលគ្នាទៅឃើញ10ការកណនីគឺត្រូវបាទណាបាទឃើញតែ5មានន័យថាយើង select អាច select range ខ្វះបាទឧទាហរណ៍ឧទាហរណ៍មិនឧទាហរណ៍ដល់ range យើង select ត្រឹមប៉ុណ្នេះនេះឧទាហរណ៍ range យើង select ត្រឹមប៉ុណ្នេះបាទឧទាហរណ៍ range យើង select ត្រឹមជួរដីទី11នេះសួរថាវាមកបោកអាក្រោមនេះអត់បោកទេព្រោះយើង select អត់ដល់វាផងមិនវាទៅសិក្សាដល់ហ្នឹងអញ្ចឹងពេលដែល select ត្រូវ select ដល់អាហ្នឹងដែរណាអូខេដល់បាទ enter មកឃើញ10ហើយណាគេអត់តហ្នឹងអត់តនេះគេបាទតោះអញ្ចឹងអានេះដោយសារតែជាលំហាត់របស់យើងទេតាមពិតបើគេអ្នកធ្វើស្រង់ទិន្នន័យមែនតើគេធ្វើអញ្ចឹងទេឧទាហរណ៍ឥឡូវលក្ខខណ្ឌយើងពីរសូមស្ដាប់តិចបាទលក្ខខណ្ឌយើងពីរអញ្ចឹងនៅក្នុងនេះគេអាចដាក់ទៅសេបែបនេះអឺទូរស័ព្ទបាទបាទហើយអានេះគួរអាចរីដាក់ថាអឺ new បាទ second hand បាទគួរអាចจะសេបែបនេះធ្វើជាតារាងហើយបន្ទាប់មកគូរាយគូមាន iPhone បាទ Oppo ជាទូទៅគេចងជាតារាងបែបនេះណាបាទជាតារាងបែបហ្នឹងហើយអូខេបាទបន្ទាប់មកគេកណនាដូចទៅនឹងនេះដែរបាទហើយមិនគេកណនាអញ្ចឹងនៅក្នុងកឡោននេះយើងមើលប្រសពរវាងជួយឈរនិងជួរដេកជួរដេកយើងអីគេ iPhone ជួយឈរ new អញ្ចឹងទិន្នន័យនៅក្នុងហ្នឹងត្រូវតែជា iPhone ហើយថ្មីទៀតតោះនេះអញ្ចឹងគេមើលលក្ខខណ្ឌគេមើលអញ្ចឹងណាក្បាលតារាង new អានេះ iPhone អញ្ចឹងទៅរកចំនួននៅក្នុងកឡោននឹងបានគឺប្រសពរវាងជួរឈរនិងជួរដេកនឹងទៅអត់ new iPhone iPhone new មួយណាមុនក៏បានដែរពីរលក្ខខណ្ឌអញ្ចឹងគេអាចទៅសេបានដូចទៅនឹងរូបមន្តខាងក្រោមនេះអញ្ចឹងគឺស្មើ sum if មាន s ណាបើកវង់ក្រចកគេរកចំនួនអញ្ចឹង select ចំនួនវាមួយបាទរវាង iPhone និង New យកមួយណាធ្វើលក្ខខណ្ឌទី1ក៏បានដែរបាទបើយើងថាយក iPhone អញ្ចឹងជួរឈរទី1គឺទូរស័ព្ទតែបើយើងយក New ជួរឈរទី1គឺប្រភេទចាឥឡូវគឺវាច្រាស់វិញឥឡូវគូថាយកជួរឈរទី1យក New ជាជួរឈរទី1ចុះអញ្ចឹងគូមក select អានេះមុនប៊ីស1លក្ខខណ្ឌ New បិទវិញជួរឈរទី2លក្ខខណ្ឌ iPhone បាទបិទមួយចុះ enter 10ដូចគ្នាអញ្ចឹងលក្ខខណ្ឌអាមួយណាមុនក៏បានដែរបាទតែដើម្បីកុំឲ្យយើងវាវែងវាច្រឡំអាណាលក្ខខណ្ឌមុនគេដាក់អាហ្នឹងមុនគេទៅតែតាមពិតលក្ខខណ្ឌមួយណាមុនក៏បានដែរវាច្រាស់គ្នាបានទៅទេវាច្រាស់អត់បញ្ហាបាទទេបាទអញ្ចឹងនៅក្នុងនេះបើយើងមានជាតារាងបែបនេះអយើងមានទូរស័ព្ទយើងមានប្រភេទថ្មីប្រភេទទឹកអញ្ចឹងគេសួរថាទូរស័ព្ទប្រភេទថ្មីប្រហែលគ្រឿងអញ្ចឹងមើលក្នុងកឡោនហ្នឹងទៅចំណុចប្រសពនេះ10គ្រឿងតោះណាបាទអញ្ចឹងអានេះដូចគ្នានេះអានេះលក្ខខណ្ឌវាមិនលក្ខខណ្ឌវាមិនលក្ខខណ្ឌមិននេះនៅក្នុងកលានៅក្នុងកឡោនមួយនេះលក្ខខណ្ឌវាមិនហេតុអីបាន Oppo ជួដេក iPhone ដែរអញ្ចឹងលក្ខខណ្ឌវា iPhone second hand ឃើញអត់អញ្ចឹងស្មើ sum if មាន s បើកមួយចកគណនារកចំនួនលក្ខខណ្ឌទី1ទូរស័ព្ទបាទមាន iPhone បាទវាមួយជួឈរប្រភេទបាទអីគេ second hand ណាបាទ second hand នេះឥឡូវសួរថាគ្រូសរសេរអក្សរតូចបានអត់ឡៃ hand នេះបាទអញ្ចឹងអានេះលក្ខខណ្ឌនេះគឺវាមិនប្រកាន់អក្សរធំអក្សរតូចអញ្ចឹងវាអាចគណនាបានអញ្ចឹងឃើញទេគាត់តែតារាងយើងបង្កើតបែបនេះវាស្មើទៅនឹងយើងសរសេរដាក់លក្ខខណ្ឌដៃរាប់បែបនេះអញ្ចឹងបើឲ្យគេមកអានទូរស័ព្ទ iPhone ប្រភេទថ្មីអទូរស័ព្ទ iPhone ប្រភេទ second hand បាទហើយចុះបើគេថែមមួយទៀតមិនពិបាកថែមមួយជួរទៀតទេអត់ចុះឥឡូវឧទាហរណ៍ថាយើងមានអីគេមានឧទាហរណ៍ថា Redmi ចុះមាន Redmi មួយទៀតបាទឧទាហរណ៍មាន Redmi ណាពឹងគ្រាន់តែបន្ថែមបែបនេះមកអញ្ចឹង Redmi យើងអាចរកថ្មីផងមកទឹកផងឧទាហរណ៍នៅក្នុងតារាងនេះបានបន្ថែមមួយជួរទៀតឧទាហរណ៍ណាឥឡូវឧទាហរណ៍ថាគ្រូបន្ថែមមួយជួរទៀតហើយគ្រូដាក់កន្លែងនេះ Redmi ព្រោះជាធម្មតាបើយើងអ្នកលក់តំណែងរបស់យើងតែងតែបន្ថែមមុខតំណែងទៀតអញ្ចឹងយើងអាចបន្ថែមនៅក្នុងតារាងនៃការរកតំណែងរបស់យើងបានតោះណាណាអញ្ចឹង Redmi ឧទាហរណ៍ Redmi យើងដាក់10គ្រឿងប្រភេទអីគេ new អីចឹងទៅណាអញ្ចឹងយើងអាចមកគណនារកកន្លែងនេះបានស្មើ sum if មាន s បើកវង់ក្រចកជួយឆតឲ្យត្រូវបូកវាមួយជួយឈរដែលត្រូវសិក្សាលក្ខខណ្ឌវាមួយលក្ខខណ្ឌទី1គឺអីគេ Redmi បាទវាមួយជួយឈរលក្ខខណ្ឌទី2បាទលក្ខខណ្ឌទី2របស់យើងគេ new ណាបិទវង់ក្រចក Redmi 10បាទឥឡូវឧទាហរណ៍គូបន្ថែមនៅលើនេះគូបន្ថែមមួយទៀតគូដាក់ Redmi មួយទៀតបាទគូថែម3គ្រឿងគេនេះចេញនៅចេញនៅអត់ចេញទេដោយសារអត់សន់មួយប្រភេទចុះបើគ្រូដាក់ប្រភេទ new 13តោះណាចឹងរូបមន្តនេះវានឹងកណនាដោយស្វ័យប្រវត្តិនៅពេលដែលយើងមិនថែមតន័យចូលថ្មីបាទគឺមកកែអាចាស់ឧទាហរណ៍ iPhone នេះគ្រូដាក់ Redmi បាទ Redmi ឃើញអត់គេនាឡើងអត់ Redmi អត់ឡើងទេដោយសារអី second hand នៅក្នុងនេះយើងរកតែថ្មីទេ ឃើញតែបើសិនបើគ្រូដូរមកថ្មីភ្លាមគណនាឡើងភ្លាមចឹង Excel គេយកមកចងរូបមន្តហ្នឹងដើម្បីគណនាដោយស្វ័យប្រវត្តិគេមិនចាំបាច់អង្គុយបោកដៃឥឡូវយកចូល5គ្រឿងទៀតហើយពីមុនយើងមាន3គ្រឿង13គ្រឿងយើងបូកថែម5អត់ចឹងទេគេប្រើរូបមន្តហ្នឹងនៅពេលដែលបន្ថែមគ្រាន់តែបន្ថែមឬក៏បន្ថយវាគណនាដោយស្វ័យប្រវត្តិបាទ Excel គឺអញ្ចឹងណាបាទអូខេអញ្ចឹងអានេះគ្រាន់តែគ្រូបំលែងពីការសរសេររាយរាប់បែបនេះមកជាតារាងបែបនេះអញ្ចឹងអានេះស្រួលមើលជាងអានេះអានេះឥឡូវអានអក្សរទូរស័ព្ទ iPhone ប្រភេទ new អូយើងមើលក្នុងតារាងជួដេក iPhone ប្រភេទថ្មីប្រភេទមួយទឹកឧទាហរណ៍យើងមាន3ទឹកអីទៀតទៅដាក់ search hand អីចឹងទៅណា3ទឹក4ទឹកអីចឹងទៅឬក៏កន្លែងហ្នឹងវាមាន USA មានអីចឹងទៅព្រោះបើសិនបើអ្នកបើកហាងលក់ទូរស័ព្ទវាមានប្រភពនៃការនាំចូលវាមានអាមេរិកវាមានចិនវាមានថៃវាមានតៃវ៉ាន់យើងអាចបន្ថែមបាននៅក្នុងនេះអញ្ចឹងអានេះយើងរៀនពេលដែលយើងរៀនធ្វើលំហាត់គូដាក់ជាតន័យតូចតូចទេប៉ុន្តែដល់ពេលធ្វើការមែនតើបាទនេះអានេះជាសិស្សសរុបនៅក្នុងសាលារបស់យើងយើងមាន937នាក់បាទ937នាក់ហើយគ្រូបានប្រើប្រាស់នៅរូបមន្តទាំងអស់ហ្នឹងមកគណនាចេញជាស្ថិតិគ្រូអាចមើលបាន 7A ខ្មែរសរុបប្រហែលអ្នកអូខេអានេះលក្ខខណ្ឌឥឡូវបើយើងមើលលក្ខខណ្ឌប្រហែលឥឡូវនេះលេខ11នេះមួយលក្ខខណ្ឌប្រហែលចេះមើលអត់ទី1ថ្នាក់ទី2អីគេជនជាតិទី3ភេទចឹងគ្រាន់តែតន័យនៅក្នុងកឡោននេះមួយ3លក្ខខណ្ឌបាទ3លក្ខខណ្ឌណាចឹងនេះយើងមើលតែនេះដឹងនេះណាអាយុភេទថ្នាក់លក្ខខណ្ឌចឹងយើងចង់ក្រងជាតារាងបែបនេះទៅពេលគេសួរថាតន័យមើលអាចរកបានទេ 7A ច្រាយម៉ាអ្នកលៀបស្រីប្រហែលនេះទេបាទចឹងតំពួនប្រហែលកាយប្រហែលកណនីអញ្ចឹងគាត់តែយើងបញ្ចូលតន័យទៅអានេះកណនីស្វ័យប្រវត្តិបាទណាអញ្ចឹងយើងរៀន Excel រៀនយកមកធ្វើអញ្ចឹងមកប្រើការអញ្ចឹងបាទណាបាទទេអញ្ចឹងអានេះនៅក្នុងនេះមិនមែនរូបមន្តតែមួយដើម្បីកណនីចេញបែបហ្នឹងបាទមានរូបមន្តច្រើនដើម្បីកណនីចេញបានណាអូខេតោះអញ្ចឹងនៅថ្ងៃស្អែកបាទយើងនឹងធ្វើអានេះបាទបាទអេអាហ្នឹងឈ្មោះគេយើងកុំខ្វល់បាទឥឡូវមុននឹងយើងធ្វើក៏ឲ្យមើលសិនយើងមើលអីចំពឺគប់មាត់បាទឥឡូវយើងមើលលក្ខខណ្ឌរបស់គ្រូប្រហែលលក្ខខណ្ឌមើលមើលសំគុលស្រីច្រាច3លក្ខខណ្ឌឃើញទេចឹងនៅក្នុងនេះគ្រូចង់ម្លែងក៏បានដែរម្លែងឲ្យអស់ហ្មងណាគ្រូចង់ម្លែងឲ្យអស់ក៏បានដែរគ្រូដាក់ទៀតទីឲ្យគ្រូដាក់ក្នុងហ្នឹងណាសំគុលស្រីច្រាយ7អះ4លក្ខបាទសាំអ៊ីមានអេសសាំអ៊ីមានអេសគឺលក្ខខណ្ឌចាប់ពី1ឡើងទៅលក្ខខណ្ឌយើង10 10អានេះលក្ខខណ្ឌតែគ្រូដូរតាមចិត្តដែរគ្រូដាក់តាមគោលភេទស្រីក៏បានដែរអញ្ចឹងរកឃើញថាចំនួនតាមគោលស្រីជនជាតិអីអត់ខ្វល់ទេនឹងបងចូលតែគ្រូបញ្ជាក់ជនជាតិមួយទៀតយកតែជនជាតិច្រាយទេអញ្ចឹងតើជនជាតិច្រាយវាបងចូលគ្រូថែមមួយទៀត 7A អញ្ចឹងលុត្រាដាក់សិស្សក្នុង 7A ទៀតបើវាបូកបើវាឧទាហរណ៍ថាឥឡូវបើវាជនជាតិដល់សំទោសវាពេញពេញមាត់ណាបាទបើគូសរសេរដាក់ថាសំគុលស្រីច្រាច7អញឧទាហរណ៍គាត់នៅសំគុលមែន គាត់ភេទស្រីមែនគាត់ជនជាតិច្រាយមែនប៉ុន្តែគាត់នៅ 7B សួរយើងបូកចូលអត់អត់ទេអញ្ចឹងលក្ខខណ្ឌនេះគឺទៅតាមអ្វីដែលគេកំណត់គេចង់បានណាគេសួរឧទាហរណ៍ថាឥឡូវនៅក្នុងថ្នាក់យើងពូចង់ដឹងថាប្រហែលអ្នកអាយុចាប់ពី15ឆ្នាំឡើងទៅហើយភេទស្រីទៀតអញ្ចឹងថ្នាក់របស់យើងថ្នាក់អីឧទាហរណ៍ 7A ថ្នាក់ 7A អាយុចាប់ពី15 14យកអត់អត់ទេស្រីទៀតប្រុសអត់យកទេឃើញលក្ខខណ្ឌ3បាទសាច់តែគ្រូនេះដាក់ដែរគ្រូដាក់លក្ខខណ្ឌប្រមាណក៏បានដែរអឺនៅក្នុងនេះគេដាក់លក្ខខណ្ឌបានច្រើនណាស់ឧទាហរណ៍ថាឥឡូវគ្រូដាក់លក្ខខណ្ឌចូលប្អូនរសិស្សដែលនៅភូមិសំគល់ភេទស្រីជនជាតិច្រាយថ្នាក់ទី 7A តកូនតកោខ្លាំងនេះតកោផ្ដើមនៅខ្លាំងបាទលេខស្អីគ្រូដាក់ដែរបាទចឹងដាក់លក្ខខណ្ឌប្រមាណក៏បានដែរតែបើអានេះលក្ខខណ្ឌគេមានរបៀបរបស់គេដាក់ឧទាហរណ៍ថាឥឡូវចាប់ដើមដោយខ្លាំងណាស់ក្រោយទៀតអត់ខ្វល់អីទេគេមានរបៀបរបស់គេស្អីទៀត OK តាអញ្ចឹងកុំតន់សាញ៉ាំដល់ប៉ុណ្ណឹងយើងលោតពី1យើងឡើងមក3ស្អីអញ្ចឹងស្អែកយើងលោតមក3ណាតទៅមុខទៀតលោតទៅ4ទៅ5ទៅ6ទៅ7ទៅតាមតម្រូវការការងារ OK បាទអញ្ចឹងអឺសរុបមកវិញរូបមន្តដែលយើងរៀនថ្ងៃនេះគឺនៅក្នុងវិធីសាស្ត្រនៃការបូកដដែលផលបូកដដែលប៉ុន្តែដែលមានលក្ខខណ្ឌចាប់ពី1ឡើងទៅបាទ1 2 3 4 5 6 7 8បាទទៅតាមលក្ខខណ្ឌដែលគេចង់បានអញ្ចឹងបើចង់កណនាផលបូកបែបហ្នឹងគេប្រើប្រាស់រូបមន្ត sum if មាន s អត់ sum if ធម្មតាណាមាន s ទៀតអា sum if ធម្មតាហ្នឹងគឺលក្ខខណ្ឌតែមួយទេលក្ខខណ្ឌ2ប្រើអត់បានទេអញ្ចឹងបើចង់លក្ខខណ្ឌ2ថែមលក្ខខណ្ឌ2បាទកាលណាអញ្ចឹងយើងរៀនអង់គ្លេសកាលណាមាន s វា plural វាច្រើនអញ្ចឹងចាប់ពី2ឡើងទៅទេបាទតោះអញ្ចឹងអាហ្នឹងយើងមានប៉ុណ្្នឹងឯង